បានដែលគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់នៅក្នុងបណ្ដាញសង្គមជាទីគោរពបាទថ្ងៃនេះមានប្អូនស្រីម្នាក់ដែរគាត់ចំណាំតែអានបាត់ដៃជាមួយខ្ញុំគាត់សួរតកតងទៅនឹងទម្រង់នៃខ្សែវាសនាគាត់ថាចុះបើអត់ខ្សែវាសនាតើបុគ្គលនឹងយ៉ាងម៉េចដែរប៉ុន្តែខ្សែវាសនាហ្នឹងពាក្យថាវាសនាគឺជាដំណើរនៃកម្មរបស់មនុស្សរៀងខ្លួនមានន័យថាមនុស្សមានកម្មចឹងក៏បើយើងនិយាយតកតងទៅនឹងកម្មមានន័យថាមនុស្សគឺអាចនឹងតកតងដំណើរនៃជាតិរបស់មនុស្សមានន័យថាមនុស្សអាចនឹងកើតអាចនឹងស្លាប់ហើយឈោងយកកំណើតសារជាថ្មីដែលយើងចំណាំថាជាកម្មនោះអញ្ចឹងអ្នកដែលមានខ្សែវាសនាគឺជាអ្នកដែលមានការកំណត់នៅកម្មណាមួយបាទដំណើរជីវិតណាមួយដែលគាត់មានកម្មជាដំណើរនៃរឿងរបស់គាត់ចុះមនុស្សដែលមានខ្សែវាសនាមានន័យថាម៉េចមនុស្សដែលមានខ្សែវាសនាវាដូចជាមនុស្សដែលអត់ផ្លូវអញ្ចឹងបាទអញ្ចឹងវាមានន័យពីរសំខាន់ន័យទី1បើសិនជាមនុស្សនោះគ្មានខ្សែវាសនាហើយគាត់បណ្ដែតបណ្ដោយខ្លួនមានន័យថាគាត់មិនយកចិត្តទុកដាក់ឬក៏គាត់ធ្វើអ្វីតាមតែភាពវិលវល់របស់ខ្លួនគាត់មិនចាប់អារម្មណ៍អញ្ចឹងគឺដំណើរវាសនារបស់គាត់ដំណើរនៃជីវិតរបស់គាត់គឺមានជួបភាពវិលវល់ច្រើនមានភាពលេចងើបលេចអណ្ដែតមិនទៀងទាត់ណាវាជាដំណើរដូចជាស្លឹកឈើមួយដែលជ្រុះពីលើដើមអញ្ចឹងបាទធ្លាក់មកអញ្ចឹងវាអាស្រ័យនឹងខ្យល់អ្នកដែលអត់ខ្សែវាសនាទម្រង់បែបហ្នឹងបាទវាដូចថាស្លឹកឈើមកស្លឹកអញ្ចឹងទៅវាធ្លាក់ពីលើដើមមកហើយវាត្រូវខ្យល់បក់ទៅនេះតិចទៅនោះបន្តិចវាវិលវល់រកទៅរកដើមមិនឃើញបាទប៉ុន្តែបើសិនជាមនុស្សនោះចាប់យកគោលដៅខ្លួនគាត់ឲ្យច្បាស់លាស់កំណត់គោលដៅកំណត់ខ្លួនឯងមានទិសដៅពិតប្រាកដខិតខំពិតប្រាកដគឺវាសនាកំណត់ទៅលើខ្លួនឯងចឹងមិនមែនថាមនុស្សដែលអត់ខ្សែវាសនាមិនអាចមានបានទេមនុស្សដែលអត់មានខ្សែវាសនាច្រើនតែជាអ្នកធ្វើជំនួញអ្នករកស៊ីអ្នកអាចនឹងធ្វើឲ្យខ្លួនឯងនឹងមានអ្វីដែលពិសេសកើតឡើងថែមទៀតផងដូចជាតកតងទៅនឹងទ្រព្យសម្បត្តិអីเป็นការអាចកើនដល់មិនអាចកំណត់បានចឹងមានន័យថាកណ្ដាប់ដៃរបស់គាត់ឬក៏វាសនារបស់គាត់គឺស្ថិតនៅក្នុងការខិតខំការប្រឹងប្រែងការតស៊ូរបស់គាត់នឹងច្រើននិយាយរួមគឺថាវាសនាបង្កើតដោយខ្លួនឯងអញ្ចឹងបើខ្លួនឯងនឹងមិនឈោងចាប់ឱកាសឬក៏ពង្រឹងខ្លួនឯងសម្រាប់បង្កើតនៅវាសនាទេជីវិតខ្លួននឹងប៉ែលប៉ោលអណ្ដែតអណ្ដូងដោយស្លឹកឈើធ្លាក់ពីលើដើមមកចឹងអាស្រ័យខ្យល់បក់ទៅខ្លាំងទៅខ្លាំងទៅខ្សោយបន្តិចទៅតិចចឹងប៉ុន្តែបើគាត់កំណត់គោលដៅខិតខំប្រឹងប្រែងស្វែងរកនៅគោលដៅរបស់គាត់មនុស្សដែលគ្មានខ្សែវាសនាភាគច្រើនគឺគាត់អាចជោគជ័យបានច្រើនដោយសារការកំណត់ប៉ុន្តែអ្វីដែលកើតឡើងនៅក្នុងជីវិតគាត់មិនសូវងាយស្រួលទេបាទមានន័យថាវាមិនកើតឡើងដោយសំណាងដោយបុណ្យដោយអ្វីដែលគាត់មានសន្សំកន្លងមកទេវាកើតឡើងដោយការខិតខំការប្រឹងប្រែងការតស៊ូខ្លួនឯងផ្ទាល់តែម្ដងបាទអញ្ចឹងគឺនេះគឺជាការភាពខុសគ្នារវាងអ្នកមានខ្សែវាសនានិងអ្នកដែលគ្មានខ្សែវាសនាបាទខ្ញុំសូមបញ្យល់ខ្លីៗប៉ុណ្ណឹងបាទអរគុណជំរាបលាបាទ